បាទជាបឋមខ្ញុំកម្មការសូមក្រាបថ្លែងបង្គំបដិគុណប្រធានរដ្ឋាភិបាលក្រុមហ៊ុនយុតិគុយគ្រប់ការៈដូច្នេះខ្ញុំសូមចូលលើកម្មវិធីនេះតែម្ដងជាពិសេសវិស័យសោតហ៊ុននិងប្រព័ន្ធគាំពារសង្គមនេះបើតាមចំដឹងថាគឺវិលាយជាតិមានចំនួន3ដែលខ្ញុំចាំទី1ខណ្ឌវិលាយជាតិសន្តិសុខសង្គមដើម្បីមន្ត្រីរាជការគេហៅអសកាត់ថាបផសទី2វិលាយជាតិអតីតយុវជនដែលមានអសកាត់ថាបជួអនិងទី3វិលាយជាតិសន្តិសុខសង្គមដែលមានថាបបសសហ្នឹងបាទបាទបាទដូច្នេះនេះជាការយកចិត្តទុកដាក់មួយរបស់សម្តេចបេជោដែលក្នុងនេះដែលយើងទាំងអស់គ្នាដែលត្រូវតែរក្សានៅ5ចំណុចដែលសម្តេចបានដាក់ចេញដើម្បីឲ្យបងប្អូនទាំងអស់គ្នាជាពិសេសគឺកម្មការនីទាំងអស់ទូទាំងប្រទេសគ្រប់គ្រងនៅនយោបាយរបស់សម្តេចទាំង5គឺរក្សានៅសន្តិភាពរក្សាការងារកម្មការការងារថ្មីអីហ្នឹងគឺសិតតែក្នុងចំណោមមួយដែលយើងរក្សាបាននៅគេថាវិស័យសោធននៃការគាំពារសង្គមនៅឯជាពិសេសនៅក្នុងចំណុចនេះខ្ញុំចង់សួរដល់ដែលលោកដែលជាវិក្កមដែរតើដែលការទទួលបាននៅនេះដូចជាមន្ត្រីដូចជាកម្មករកម្មការនីនៅក្នុងប្រព័ន្ធគេថាមានការចុះបញ្ជីត្រឹមត្រូវប៉ុន្តែនៅក្រៅប្រព័ន្ធដូចអ្នកខ្លះគាត់ធ្វើជានៅក្នុងភ្លុកមីក្រៅខេអញ្ចឹងក៏គាត់ជាដែលអ្នករងទីមួយដែលនៅក្នុងដែលក្លឹបកំសាន្តជាដើមតើយើងអាចចុះមកទីដូចម្ដេចបើមានការបដូរកន្លែងចុះឡើងដូចនេះតើនឹងយើងអាចទទួលនៅបានការចុះមកទីនៅចំណែកនៅការរសារគេហៅថាវេលាជាតិសន្តិសុខសង្គមបតតនឹងដែរទេដូចនេះសូមឲ្យលោកពញ្ញាលើបញ្ហាមួយទៀតទី2ចំណុចទី2តាក់ទងទៅនឹងគឺដែលសម្ដេចលោកបានដាក់ចេញនៅមន្ត្រីជំនួយការភូមិមនុស្សភូមិរហូតដល់ក្រមរសាចិត្តប្រមាណ60,000នាក់ហ្នឹងគឺជាការមួយយកចិត្តទុកដាក់ដល់ថ្នាក់ក្រមជាតិដូចនេះខ្ញុំចង់ដឹងថាពេលដែលភូមិឬអនុភូមិមានអនុក្រឹត្យលេខ0ដែល004ហ្នឹងគឺមានកំណត់ដែលអនុប្រធាននៃសមាជិកភូមិមិនតែក្រមប្រឹក្សានេះក្រមប្រឹក្សាឃុំនេះដែលលោកនឹងអាចអ្នកខ្លះនៅជាប់ឆ្នោតបន្តអាណត្តិអ្នកខ្លះគឺត្រូវបានក្លែកឆ្នោតអញ្ចឹងតែការរសារចុះមកជីនៅក្នុងការរសារបាននៅការគាំពារសង្គមបោះសតហ្នឹងតែអាចធ្វើបានឬអាចនៅរសារការគាំពារនឹងរហូតបានដែរទេសូមឲ្យលោកពញ្ញាលើបញ្ហាហ្នឹងខ្ញុំក្នុងនាមខ្ញុំជាអ្នកគ្រប់គ្រងចំពោះគណៈបព្វជិជនកម្ពុជាជាពិសេសគ្រប់គ្រងចំពោះសម្ដេចបេជោខ្ញុំនឹងសប្បាយរីករាយណាស់នៅពេលដែលខ្ញុំរស់នៅក្រោមការដឹកនាំរបស់សម្ដេចដែលរស់ទាន់នៃសម័យសម្ដេចបេជោដែលលោកបានយកចិត្តទុកដាក់លើការងារនៃរបបអរាការគាំពារសង្គមនិងប្រព័ន្ធនៃការគាំពារសង្គមនេះខ្ញុំសូមឲ្យលោកពញ្ញាលើបញ្ញាថាខ្ញុំស្ទីបន្ទាមនេះសូមរៀបនេះឲ្យដល់សំរេចនេះបាទសូមអរគុណលោកសីបាទខ្ញុំបាទសូមស្វាគមន៍នៅអ្វីដែលជាសំណួរនេះហើយសំណួរនេះមានគេហៅថាល្អណាស់បាទមានអត្ថប្រយោជន៍ណាស់ហើយយើងមកគិតថាបងប្អូនប្រជាប្រិយមិត្តទីលោកក៏ប្រហែលជាចង់ដឹងដោយលោកសីចឹងដែរបាទអញ្ចឹងជាងាកមកបញ្ញាវិញខ្ញុំបាទគិតថាលោកជាបណ្ឌិតលោកក៏បានស្ដាប់ដោយលោកខៀវសីលោកពីខេត្តកំពតដែលលោកបាន
ស្វាគមន៍និងគ្រប់គ្រងនៅអ្វីដែលជាគោលនយោបាយរបស់បសសក្រមការចលបង្ហាញដឹកនាំរបស់សម្ដេចតេជោនេះហើយសំណួរទី1ដែលលោកចង់ហ្នឹងគឺតកតងដែរអ្វីដែលខ្ញុំបាទបានជំរាបសួរមុននឹងតិចដែរគឺតកតងទៅនឹងបញ្ហាក្រៃប្រព័ន្ធឧទាហរណ៍ដូចជាអ្នកបម្រើនៅក្នុងក្លឹបកំសាន្តភោជនីយដ្ឋានឬអីផ្សេងៗដែលមានចំនួនច្រើនហើយពាក្យច្រើនគាត់ការងារគាត់ដូចលោកវណ្ណិតលោកលើកមានប្រសាទយ៉ាងដែរថាគាត់អាចផ្លាស់ប្ដូរគាត់អាចហ្នឹងមិនដឹងជាសម្រាប់ខ្ញុំបាទខ្ញុំយល់មិនដល់មិនដឹងថាតើក្លឹបកំសាន្តឬក៏ភោជនីយដ្ឋានទាំងឡាយហ្នឹងដែលមានបុគ្គលិកច្រើនលើតិចហ្នឹងអាចវាចូលទៅក្នុងក្របខ័ណ្ឌមួយថាក្រៃប្រព័ន្ធឬក៏ប៉ុណ្ណឹងច្បាស់ច្បាស់ទេបាទប៉ុន្តែចង់ឲ្យលោកបកស្រាយនេះដើម្បីឲ្យលោកសីលោកបានធៀបថាចំពោះគាត់ហ្នឹងគាត់ពេលខ្លះគាត់ផ្លាស់ប្ដូរទីកន្លែងអីចឹងជាដើមឡើងឡាអញ្ចឹងតើក្នុងការចុះបញ្ជីហ្នឹងតើត្រូវទៅចុះយ៉ាងម៉េចឲ្យបបសសងលោកត្រូវទទួលយ៉ាងម៉េចដែរពីបញ្ហានេះបាទសូមជួយបាទសូមអរគុណបាទបាទខ្ញុំបាទសូមឆ្លើយតបទៅនឹងលោក QC នៅកពតបាទមែនទែនទៅសំណួរនេះល្អមែនទែនបាទខ្ញុំសូមជំរាបជូនថាពាក់ព័ន្ធទៅនឹងបងប្អូនយើងដែលជាស្ត្រីបាទគាត់បម្រើការងារនៅភោជនីយដ្ឋានក៏ដូចជាក្រៅខេកន្លែងក្លឹបកំសាន្តជាដើមខ្ញុំសូមជំរាបជូនថាដែលបងសសយើងដំណើរការតាំងពីឆ្នាំ2008រហូតដល់បច្ចុប្បន្ននេះយើងបានចុះបញ្ជីភោជនីយដ្ឋានក៏ដូចជាក្លឹបកំសាន្តនឹងច្រើនណាស់ហើយក៏បានផ្ដល់នៅការធានារ៉ាប់រងទៅលើបងប្អូនយើងដូចជាករណីឆេះក្លឹបនៅស្វាយរៀងនៅភ្នំពេញអីនៅខណ្ឌមួយចំនួនដែលក្លឹបដែលមានបញ្ហាទុស្សេខ្សែភ្លើងហើយឆេះឲ្យធ្វើឲ្យគ្រោះថ្នាក់រហូតដល់របួសស្រាលរបួសធ្ងន់ហើយស្លាប់បាត់បង់ជីវិតក៏យើងកំពុងតែផ្ដល់អត្ថប្រយោជន៍ដែរមួយទៀតពាក់ព័ន្ធនឹងបងប្អូនយើងដែលគាត់ធ្វើការងារពេលខ្លះពេលយប់អញ្ចឹងពេលយប់ជួនកាលគាត់ចេញមកគាត់គ្រោះថ្នាក់មានចោលឆក់អំបោបឬមួយក៏គ្រោះថ្នាក់ចរាចរណ៍អីជាដើមក៏ទទួលបានការធានារ៉ាប់រងនឹងដែរហើយនៅពេលដែលគាត់បដូរទីតាំងបដូរទីកន្លែងធ្វើការអញ្ចឹងនៅពេលដែលគាត់ធ្វើនៅកន្លែងហាងមួយគាត់ទៅធ្វើនៅកន្លែងមួយទៀតក៏ទទួលបានការធានានឹងដែរដោយសារនយោជកម្ចាស់សហគ្រាសគ្រឹះស្ថានតកែហ្នឹងគាត់បានចុះបញ្ជីនៅយើងដល់ពេលគាត់ទៅធ្វើកន្លែងមួយទៀតតកែនោះគាត់បានបញ្ជូនឈ្មោះមកយើងអញ្ចឹងគឺមានបញ្ជីហើយស្រាប់ហើយមានហើយអញ្ចឹងគាត់នឹងទទួលបានអត្ថប្រយោជន៍នេះហើយក៏ខ្ញុំសូមអំពាវនាវដែរថាបច្ចុប្បន្ននេះបសយើងប្រើយុទ្ធសាស្ត្រមួយត្រជាក់មានន័យថាយើងទៅផ្សព្វផ្សាយដល់ពួកគាត់ផ្សព្វផ្សាយអំពីគោលនយោបាយរបស់រាជរដ្ឋាភិបាលយើងធ្វើម៉េចឲ្យគាត់យល់អំពីច្បាប់យល់អំពីបែបបទនីតិវិធីជាពិសេសគឺអត្ថប្រយោជន៍នៅពេលដែលយើងបញ្យល់ហើយបញ្យល់ទៀតគឺគាត់យល់ដល់គាត់យល់គាត់មកចុះបញ្ជីប៉ុន្តែនៅមាននយោជកតកែមួយចំនួនគឺថាគាត់មិនគោរពច្បាប់បាទមិនគោរពច្បាប់គាត់អត់លវិវលពេលខ្លះគាត់ថាគាត់អត់យល់ពេលខ្លះយើងទៅបញ្យល់គាត់យល់ហើយគាត់មិនមកចុះបញ្ជីដូច្នេះយើងមានយន្តការមួយគឺថាធ្វើលិខិតអញ្ជើញគាត់មកដើម្បីថាក្នុងនាមយើងជាអ្នកតកែជាម្ចាស់ជីកម្មយើងត្រូវតែអនុវត្តច្បាប់បាទបាទនេះក្នុងករណីនេះលោកជីវិតល្អណាស់បញ្ហានេះដែលខ្ញុំបាទមើលឃើញថាជាការកសកំប្រឹងប្រែងអនុវត្តនៅគោលការណ៍នេះប៉ុន្តែខ្ញុំបាទចង់ជំរាបចំណុចសំខាន់ដែលលោកលើកមិញហ្នឹងគឺថាមានអាចមានភាពច្រើនដែលលោកមាននិយាយថានយោជួបខ្លះលោកអត់ចាប់អារម្មណ៍លើបញ្ហានេះបាទហើយជាវិធានការលោកបានលើកថាបើសិនជាគាត់អត់ទាន់យល់ព្រោះទេយើងធ្វើសម្បត្តិអញ្ជើញគាត់ប៉ុន្តែនៅក្នុងករណីនេះពេលដែលយើងអញ្ជើញហើយយើងអីហើយលោកមិននៅតែមកទៀតតើបងសសរបស់យើងមានវិធានការអីទៀតព្រោះនេះវាប៉ះពាល់ទៅដល់អាការៈថែទាំសុខភាពយោជបាទតាមយោជអញ្ចឹងនៅពេលដែលយើងទីមួយយើងចុះទៅផ្សព្វផ្សាយអប់រំបញ្យលណែនាំគាត់ហើយទីពីរយើងធ្វើលិខិតអញ្ជើញគាត់មកដើម្បីពិសារនេះថាលោកគួរតែចុះឲ្យពីព្រោះអានេះជាអត្ថប្រយោជន៍ដល់បុគ្គលិកផងលោកបាទបាទបុគ្គលិកកម្មករនិយោជិតដែលលោកកំពុងប្រើប្រាស់ហើយបើសិនជាលោកនៅតែមិនចុះទៀតយើងមានតែវិន័យបាទបើវិន័យមិនស្ដាប់តាមការវិន័យទៀតមានដាក់ទៅតុលាការដោយសារច្បាប់យើងបើកផ្លូវថាយើងប្រកបមុខរបរអាជីវកម្មធ្វើសកម្មភាពអាជីវកម្មស្អត់ត្រូវតែគ្រប់ច្បាប់បរិយាកាសតែចាំខ្ញុំកាត់លោកជេះដូចជាមិនត្រូវមានពាក្យអង្គវកក៏ឲ្យទេព្រោះអានេះជាកាត់កតបកិច្ចហើយយើងជាក្រសួងមួយដូចជាយើងត្រូវតែមាន
ខ្ញុំមកគិតថាវិធានការវាជារឿងក្រោយសំខាន់គឺការអប់រំឲ្យលោកយល់ប៉ុន្តែកាលណាលោកយល់យើងគួរតែមានបទបញ្ញត្តិអីមួយថាបើសិនជានយោជៈលោកអត់អនុវត្តអញ្ចឹងទេវាមិនមែនប៉ះពាល់ទៅលើទៅរឿងរបស់លោកតែអត្តប្រយោជន៍សម្រាប់បងប្អូនកម្មករនោះអញ្ចឹងក៏សួរទៅតែមានជាបទបញ្ញត្តិអីថាបើសិនជាអញ្ជើញម្ដងពីរដងអីយើងចង់ចាស់បើមិនជិះមានវិធានការមកមិនអាចតាំងទៅមកអកបាទទៅវិញបាទបាទអញ្ចឹងយើងមានរៀបចំរបៀបហ្នឹងឯណាបាទបាទខ្ញុំសូមជម្រាបជូនថាក្នុងករណីដែលគាត់ខកខានឬមួយជជែករឿងរੂគាត់មិនព្រមមកចំជីដែលធ្វើឲ្យបាត់នៅអត្ថប្រយោជន៍របស់បងប្អូនកម្មករយុវជនយើងគឺក្រមការងារនិងចុះអធិការកិច្ចហើយបើសិនជាគាត់បាទចុះអធិការកិច្ចហើយបើសិនជាមិនព្រមមកបងមិនព្រមមកចំជីទៀតគឺយើងពិន័យអូបាទនេះនេះខ្ញុំបាទចង់លើបាទចង់បាទអរគុណណាស់បាទអរគុណចឹងច្បាស់លាស់ហើយគឺថាឆ្លើយទៅលោកខៀងសីវិញគឺថាយើងអត់សំណួរទី1ណាយើងគឺថាសម្រាប់បងប្អូនដែលផ្លាស់ប្ដូរទីតាំងក្រៅប្រព័ន្ធដែលលោកឆ្នោតមិញធ្វើការតាមផ្លឹកកំសាន្តឬអីផ្សេងផ្សេងគឺមិនបាត់ទេបសសនៅតែគ្រប់គ្រងពូឈ្មោះលោកនៅតដាយលោកប្ដូរទីតាំងតកែមួយទៀតក៏ត្រូវបំពេញកតបកិច្ចបញ្ជូនមកបញ្ជីគាត់មានមកបាទអញ្ចឹងលោកគេស្អីលោកប្រៃជាយល់បងប្អូនពិចារណាដល់ពេលទៀតលោកក៏បាយល់ប៉ុន្តែសំណួរទី2ដែលតាក់ទងទៅនឹងគោលនយោបាយរបស់ថ្មីថ្មីរបស់សម្ដេចនេះដែលលោកបានថាធួយចំណោះជំរុញឲ្យបសសនោះគិតគូរពីសុខភាពនិងសុខមាលភាពរបស់ភូមិឃុំសកាត់អនុឃុំអីឡាក់ឡាក់ប៉ុន្តែលោកស្រីលោកឆ្ងល់ថាក្នុងការបោះឆ្នោតពីមហានាតទៅមហានាតឬក៏អាចថាធ្វើយ៉ាងទៅមានអ្នកជាប់អ្នកធ្លាក់អញ្ចឹងបើសិនជាយើងមានគោលការណ៍សម្រាប់តែក្រុមប្រឹក្សាភូមិឃុំសកាត់ឬក៏ភូមិអនុភូមិចុះអ្នកដែលលោកធ្លាក់ពីតំណែងទៅតែនៅអាចមានលទ្ធភាពនឹងទទួលនៃការគាំពៀនឹងពីបងសសដែរទេសូមជួយបាទសូមអរគុណនៅក្នុងចំណុចនេះខ្ញុំសូមជម្រាបជូនថាប្រមុខរាជរដ្ឋាភិបាលសម្តេចតេជោលោកបានយកចិត្តទុកដាក់ទៅលើបញ្ហាសុខមាលភាពរបស់បងប្អូនយើងដែលជារដ្ឋបាលភូមិបាទហើយថ្មីថ្មីនេះយើងបានទទួលគោលការណ៍ពីសម្តេចតេជោហើយគឺយើងប្រើថាប្រើពាក្យថាយុទ្ធនាការយុទ្ធនាការចុះបញ្ជីរដ្ឋបាលភូមិហើយនឹងឃុំសង្កាត់បាទអញ្ចឹងខ្ញុំសូមជម្រាបជូនថាភូមិអានឹងជាប្រកាសផុនក្រសួងហាផ្ទៃក៏ដូចជាលិខិតបទខាងគតិយុត្តគឺថាគាត់មិនមែនជាមន្ត្រីអាណត្តិទេហើយដូច្នេះភូមិគឺថាយើងចុះបញ្ជីគាត់ហើយយើងផ្ដល់ប័ណ្ណមូលនិធិសមត្ថភាពជូនគាត់បាទប័ណ្ណមូលនិធិសមត្ថភាពជូនគាត់នេះគឺថាមានរយៈពេល1ឆ្នាំបាទហើយប័ណ្ណនេះ1ឆ្នាំយើងចេញឲ្យគាត់ម្ដងបាទប៉ុន្តែនៅពេលដែលប័ណ្ណហ្នឹងអាចមានវាអិចស្ថាបផុតអសានីបបាផុតផុតកំណត់ថ្ងៃ31ពីបបាយើងទៅធ្វើឡើងវិញបាទយើងធ្វើឡើងវិញយើងធ្វើជូនគាត់ពីព្រោះមាននៅក្នុង system យើងហ្នឹងបាទយើងធ្វើជូនគាត់បាទហើយប័ណ្ណនេះគឺថាយើងចែកផ្ដល់ជូនទៅដល់ប្រធានភូមិអនុប្រធានភូមិសមាជិកភូមិហើយនិងមន្ត្រីអាណត្តិដូចជាក្រមប្រឹក្សាឃុំសង្កាត់អញ្ចឹងក្រមប្រឹក្សាឃុំសង្កាត់ជាមន្ត្រីអាណត្តិដូច្នេះប័ណ្ណនេះយើងផ្ដល់ជូនគាត់ម្ដងគឺ1ឆ្នាំគាត់មានសុពលភាព1ឆ្នាំអញ្ចឹងឧទាហរណ៍ថានៅក្នុងអាណត្តិគឺគាត់ទទួលបានបើបាននេះរយៈពេល5ឆ្នាំហ្នឹងគឺថាយើងផ្ដល់ជូនគាត់ឯងមួយឆ្នាំម្ដងឆ្នាំម្ដងទៀតដែរខ្ញុំសូមជម្រាបជូនថានៅក្នុងករណីដែលគាត់នៅក្នុងអាណត្តិដែលគាត់បំពេញការងារនេះគាត់ទទួលបានឯងហើយបើសិនជាគាត់ផុតអាណត្តិឧទាហរណ៍ថាគាត់លែងជាប់ជាក្រុមប្រឹក្សាហើយអញ្ចឹងគាត់អាចទៅប្រកបមុខរបរអីឧទាហរណ៍ថាគាត់ធ្វើការងារឯកជនអីផ្សេងផ្សេងទៀតក៏គាត់បានមូលនិធិសមត្ថភាពតាមអាជីវកម្មរបស់គាត់អាជីវកម្មរបស់គាត់បាទអាជីវកម្មរបស់គាត់ហ្នឹងតែច្បាស់លាស់ណាស់បាទខ្ញុំបានគិតថាលោកសីលោកយល់អីអញ្ចឹងមិនគេថាមានន័យថាវាមានគេថាវិសាលភាពទៅលំទលាយឡាយជាកិច្ចការនេះដែលយើងថាទុកបិក្រៅប្រព័ន្ធក្នុងប្រព័ន្ធតែយើងសំដៅទៅរកគឺ
ការគាំពៀការគាំពៀសុខភាពរបស់ប្រជាជាតិមួយនេះតែម្ដងមិនមែនថាប្រកាន់តើតើតាក្រមទឹកសាភូមិគុំសង្កាត់អ្នកនេះអ្នកឯងការងារក្នុងប្រព័ន្ធក្រៅប្រព័ន្ធបានទេមានគោលលបាយជាតិគឺយើងធ្វើមិនអត់ទៅជារដ្ឋសកម្មកិច្ចបាទបាទអរគុណលោកបណ្ឌិតដែលឆ្លាតគិតថាលោកស្រីលោកនឹងយល់អំពីបញ្ហានេះឲ្យបងប្អូនប្រជាពលរដ្ឋបន្តិចទៀត